Trả lời nhung prap piរបៀបនៃការភ្ជាប់ជាមួយនឹងទូរស័ព្ទនិងកុំព្យូទ័រម្ដងអញ្ចឹងយើងចូល app បន្ទាប់ពីចូល app ហើយបងចុចមកក្រោមឬយកពាក្យមេរខាពេលដែលបងអូខេលើមេរខាហ្នឹងហើយបងឃើញនេះគេដាក់ថាមេរខាអញ្ចឹងបងយកទូរស័ព្ទរបស់បងនេះខ្ញុំប្រើជាមួយនឹងទូរស័ព្ទ Samsung អញ្ចឹងអូពីលើចុចក្រោមមកគឺ Wi-Fi ខ្ញុំគឺត្រូវបើក on មិនបាច់ចាំភ្ជាប់ Wi-Fi នៅផ្ទះអីទេ Android វាគ្រាន់តែត្រូវការបើក on តែប៉ុណ្្នឹងទៅបានហើយអញ្ចឹងខ្ញុំបើក on នៅលើ Wi-Fi ខ្ញុំចាបន្ទាប់ពីបើក on ហើយអូពីលើចុះក្រោមខ្ញុំរកពាក្យថា Smart View ដោយសារ Samsung ខ្ញុំគឺឈ្មោះ Smart View ដើម្បីភ្ជាប់ជាមួយនឹង projector ហ្នឹងបើទូរស័ព្ទបង Oppo អីគឺមានពាក្យផ្សេងអញ្ចឹងខ្ញុំចុចលើ Smart View ហើយខ្ញុំមើលថាតើវាត្រឹមត្រូវអត់នោះលេខកូដរបស់វាអូខេលេខកូដហ្នឹងហើយខ្ញុំចុចលើហ្នឹងយើងចាំវាមិនសទោសហេមិនចាំសទោសវាលោតភ្លាមចុច start now អញ្ចឹងខ្ញុំចុច start now មានន័យថាយើងចង់បង្ហាញទូរស័ព្ទយើងទៅនឹងអេក្រង់ projector នឹងភ្លាមអូខេឥឡូវវាចេញហើយឃើញទេគឺស្រួលមែនតើសម្រាប់ការភ្ជាប់ជាមួយនឹងទូរស័ព្ទឲ្យតែប្រភេទទូរស័ព្ទ Android ដែលយើងអាច share screen បានណាតើឥឡូវភ្ជាប់មួយកុំព្យូទ័រម្ដងគឺយើងចូលមេរខាដដែលហើយនៅលើកុំព្យូទ័ររបស់យើងហ្នឹងគឺយើងត្រូវចុច start ឬក៏ window អក្សរ K កន្លែងហ្នឹងគេហៅ window ឬក៏ start ហ្នឹងឯងអញ្ចឹង device ដែលខ្ញុំចង់ជាប់នេះ U-Link 3055គឺបោះ projector ខ្ញុំហ្នឹងហើយតែបើបង projector ផ្សេងទៀតអាចឈ្មោះផ្សេងទៀតអញ្ចឹងណាអញ្ចឹងខ្ញុំចុច link ហ្នឹងហើយអញ្ចឹងឃើញអត់អេក្រង់កុំព្យូទ័រនិង projector គឺឃើញអត់ដូចគ្នាមានន័យថាខ្ញុំយកអេក្រង់2អញ្ចឹងខ្ញុំត្រូវផ្លាស់ប្ដូរវាខ្ញុំចុច start យកវាឬក៏ window អក្សរ P ចាបន្ទាប់មកយើងចាំវានៅទៅនឹងយើងយកពាក្យថា duplicate ពេលដែលបងយកពាក្យ duplicate មានន័យថាអេក្រង់កុំព្យូទ័រនិង projector របស់យើងគឺឃើញអេក្រង់ដូចគ្នានោះវាបានដូចគ្នាអញ្ចឹងខ្ញុំនឹងសូស្លាយឲ្យបងឃើញថាតើ projector M1 នេះវាលក្ខណៈពិសេសរបស់វាបែបណាអញ្ចឹងណាចានេះគឺច្បាស់នេះខ្ញុំបើកភ្លើងផងបើសិនជាបិទភ្លើងបន្ថែមទៀតរត់តែស្អាតហើយបងអាចជួយមកតែដល់ទីតាំងផ្ទាល់បានបើចង់ដឹងថា M1 ហ្នឹងច្បាស់ឬក៏អត់ចឹងណាអក្សរវាស្អាតនេះខ្ញុំតែផ្ទាល់ហើយខ្ញុំអត់ខានណាខ្ញុំតែផ្ទាល់ឲ្យបងហ្មងព្រោះខ្ញុំអត់ចង់ខាទេកុំឲ្យបងថាសង្ស័យកាត់ទេអញ្ចឹងណាហើយបើសិនជាចង់មកតែផ្ទាល់ក៏បានដែរ it's okay ស្វាគមន៍ជានិច្ចហើយអាចតាក់ទងតាមលេខទូរស័ព្ទខាងក្រោមបានអរគុណច្រើននេះគឺ M1 ហ្នឹងកុំឲ្យថាខ្ញុំខ្លាចបន្លំចា